ចាជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាចារាត្រីនេះយើងនឹងមកតភាគជាមួយនឹងអត្ថបទមួយដែលមានចំណងជើងថាអ្នកនិពន្ធត្រូវតែមានស្នាដៃដែលជារបស់ខ្លួនពិតចាពីរាត្រីម្សិលមិញយើងបានស្ដាប់បានពាក់កណ្ដាលនៃសាច់រឿងទៅហើយចារាត្រីនេះយើងនឹងមកតបញ្ចប់ចាដែលជាស្នាដៃនិពន្ធបងប្អូនបានដឹងស្រាប់ហើយចារបស់អ្នកស្រីមីសនសុធារីចាអញ្ចឹងយើងចាប់ផ្ដើមបន្តណាបងប្អូនណាចាស្លាកសញ្ញា branding ដ៏ស្មោះត្រង់មួយសម្រាប់ផ្នែកពាណិជ្ជកម្មគឺការផ្ដល់ការធានាផ្នែកគុណភាពចំណែកសិល្បករគឺធានានៅការច្នៃប្រឌិតមិនច្រំដែលចាការធ្វើត្រាប់តាមអ្នកណាម្នាក់ច្រើនតែមិនសូវជួយបានក្រៅពីជួយគេនោះហើយបំផ្លាញរូបភាពរបស់ខ្លួនយើងទេចាដូច្នេះហើយយើងឃើញស្នាដៃរបស់សិល្បៈក៏ពិតប្រាកដរមែងមានតិចតែមានទំនួលខុសត្រូវចំពោះខ្លួនចំពោះអ្នកអានឬទស្សនិកជនរបស់ខ្លួនអ្នកសរសេរច្រើនក្រែលដែលសុខចិត្តបង្ខំបន្ទាបស្នាដៃធ្វើប្រញាប់ឲ្យតែបានឬបំពេញតាមចំណូលចិត្តម្ចាស់លុយធ្វើយ៉ាងណាឲ្យបានច្រើនរឿងចាព្រោះរត់តាមទំហំចំណូលដែលគាត់ត្រូវការចាហើយមិនបានឲ្យអតិភិបលើគុណភាពដូច្នេះស្នាដៃក្រោយទាំងនោះបានបំផ្លាញកេរ្តិ៍ឈ្មោះពីមុនរបស់គាត់ដូចពាក្យមួយគេពោលថាទម្រាំទទួលបានជោគជ័យលំបាកមួយភាគតែរក្សាជោគជ័យគឺរឹតតែលំបាកទ្វេចាគ្រួសារខ្ញុំជាអ្នកទស្សននិយមការចែករំលែកយើងក៏រស់គេក៏រស់ជាអរិយាប័ត្រនៃការរស់នៅរបស់ឪពុកម្ដាយខ្ញុំចាពួកគាត់តែងប្រាប់កូនថាអ្នកខ្លះអត់បាយចំនួនប៉ុលពតសុកចិត្តឆ្លោះបងប្អូនកូនប្រពន្ធឯងដណ្ដើមគ្នាហូបចាមនុស្សយើងឆ្លោះគ្នាព្រោះហូបជាចរិតដ៏អន់ថយមួយហើយអ្នកដែលជិះជាន់គ្នាខ្ពស់ម្នាក់ឯងមិនមែនជាអ្វីដែលពួកយើងនឹងធ្វើទេចាមនោគមវិជ្ជាដ៏សាមញ្ញនិងសុចរិតមួយក្នុងការបង្កើត mark branding ចាសម្រាប់ខ្លួនខ្ញុំគឺត្រូវផ្ដល់ការគោរពនិងទទួលបានចាហើយទទួលស្គាល់អ្នកដទៃចាយុទ្ធសាស្ត្រ PR public relation ចាមួយប្រភេទនេះមិនត្រឹមតែជួយបង្កើតការមើលឃើញពីសាធារណជនទេប៉ុន្តែថែមទាំងជួយឲ្យខ្លួនឯងបញ្ចេញសក្តានុពលប្រជែងកាន់តែបានល្អហើយតាក់ទាញចាទស្សនវិទូប្លាតុងបានទុកពាក្យច្រើនណាស់តែខ្ញុំចូលចិត្តពាក្យនេះចាឱកាសធ្វើឲ្យអ្នកជោគជ័យតែអ្នកនៅទីកន្លែងនោះបានយូរឬអត់កំណត់លើអត្តចរិតចាប្រសិនបើអ្នកជំនាញផ្នែកទីផ្សារអ្នកនឹងដឹងថាកសាងបណ្ដាញគឺលក្ខណៈសំខាន់ជាងគេសម្រាប់ការទ្រទ្រង់ទីផ្សាររយៈពេលវែងចាខណៈពេលដែលមនុស្សភាគច្រើនទទួលស្គាល់មានមិត្តភ័ក្តិបបួលដើរលេងច្រើនផឹកស៊ីកាន់តែល្អខ្ញុំវិញផ្ដោតលើការងារជាងរឿងនេះព្រោះខ្ញុំមិនមានប្រាក់ដើរហើរលយឆាយនិងមានពេលវេលាច្រើនទេភាពឯកោចំពោះពេលឃើញក្រុមអ្នកដតីក្អាកក្អាយជារឿងធម្មតាព្រោះខ្ញុំជឿជាក់ពាក្យមួយថាមិត្តភ័ក្តិពិតមិនមែននៅលើតុផឹកស៊ីទេចាយើងមិនមានមិត្តភ័ក្តិច្រើនក៏មិនមែនមានន័យថាយើងផ្ដាច់ខ្លួនពីសង្គមដែរយើងអាចធ្វើអំពើល្អទៅកាន់មនុស្សទូទៅបានជួយពួកគេបានតាមលទ្ធភាពមិនបាច់ចាំរឹសថាតើតែមិត្តភ័ក្តិនោះឡើយចាមនុស្សតែងតែពឹងផ្អែកទៅលើទំនាក់ទំនងដើម្បីរក្សាការគាំទ្រជាពិសេសអ្នកដែលមានភាពជាអ្នកដឹកនាំប្រកាសណាស់ត្រូវតែមានអ្នកដើរតាមឬគាំទ្រចាទោះយ៉ាងណាមនុស្សមិនអាចទិញទឹកចិត្តបានទេបើបានក្នុងរូបភាពបំភាន់តែប៉ុណ្ណោះចា
មិនដែលមានកាហ្វេមួយពែងណាឬគុយទាវមួយចានណាជួយឲ្យមនុស្សព្រមមកគាំទ្រយើងជាងអំពើល្អនិងសកម្មភាពរបស់យើងដែលគេពិបាកនឹងបដិសេធនោះទេចា៎នៅគ្រប់ទំនាក់ទំនងភាគីទាំងអស់ត្រូវព្រមខាតបង់ទើបវាដំណើរការយូរអង្វែងចា៎ឧទាហរណ៍ខ្ញុំជួយអ្វីទៅអ្នកណាម្នាក់គេនោះថ្ងៃណាមួយនឹងជួយអ្វីមួយមកវិញចា៎ដំណើរការនេះគឺជាសង្វាក់ដ៏រលូននៃទំនាក់ទំនងដែលអាចធ្វើឲ្យគ្រប់ភាគីចូលចិត្តយើងមិនអាចរកផលប្រយោជន៍ម្នាក់ឯងហើយបោះបង់ភាគីណាមួយចោលឡើយចា៎ឧទាហរណ៍មួយទៀតបើយើងមិនដែលបង្ហោះអ្វីមួយទៅលើបណ្ដាញសង្គមហើយយើងចង់បានបណ្ដាញគាំទ្រ 5,000 នាក់តើទៅរកពីណាមកចា៎អ្នកណាខ្លាចខាតចា៎អ្នកដែលខ្លាចខាតបង់ចា៎នឹងខ្លាចអ្នកផងបានចំណេញគេនោះមិនដែលទទួលអ្វីមកវិញបន្ថែមឡើយចា៎នេះគឺជាទស្សនៈរបស់ Jack Ma ស្ថាបនិក Alibaba ចា៎អត្ថបទនេះបានបញ្ចប់ទៅហើយបងប្អូនចាអត្ថន័យយ៉ាងណាបងប្អូនអាចស្វែងយល់បានទៅតាមអត្ថន័យដែលខ្ញុំបានអានចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងនិងសម្លេងរំខានផ្សេងៗចាបងប្អូនរាត្រីនេះក៏សូមអរគុណសូមជម្រាបលារាត្រីសួស្តី